តោះថ្ងៃនេះយើងមកធ្វើវីដេអូបែប introduction បែបនេះនៅលើ CapCut មើលវីដេអូនេះទាំងអស់គ្នាដើម្បីធ្វើវីដេអូបែប introduction បានគឺយើងរកចំណុចវីដេអូណាដែលយើងចង់ free ចុចម៉ៅចំកន្លែងហ្នឹងមក split វាដើម្បីកាត់ហើយយើងមើលមកខាងលើយើងរើសពាក្យថាថា free អញ្ចឹងបន្ទាប់ពី free ត្រង់ចំណុចដែលយើងចង់បានហើយត្រូវតែ copy មួយទៀត copy ហើយ paste ទៅលើវីដេអូដែលយើង free ពីដើមហ្នឹងមើលមកខាងស្ដាំដៃយកពាក្យថា remove background បន្ទាប់ពី remove background ហើយគ្រីសកន្លែងពាក្យថា stroke វាមានច្រើន style អញ្ចឹងបងប្អូនឆ្លាញ់មួយណាអាចយកមួយហ្នឹងទៅអញ្ចឹងខ្ញុំយក stroke មួយនេះហើយបន្ថែមថយវាបានតាមនឹងបន្ថែមទៀតបន្ទាប់មកយើងយកកន្លែង scale ហើយយើងបរិចវាឲ្យធំជាងនឹងតិចមកដើម្បីឲ្យវាមើលទៅបែប animation ណាអូខេអញ្ចឹងខ្ញុំយកបែបនេះតមកយើង select នៅត្រង់កន្លែង free ខាងក្រោមម្ដងហើយយើងទៅមើលនៅខាងឆ្វេងដៃម្ដងយើងចុច effect ហើយវាយពាក្យថា seal screen វាមាន effect ច្រើនអញ្ចឹងអ្នកនរគ្នាអាចរើសតាមនឹងបានអញ្ចឹងខ្ញុំយកបែបនេះវាមើលទៅវាស៊ីជាមួយនឹងអាវរបស់ Ronaldo ដែរយើងទាញ effect ហ្នឹងមកដាក់ចំកដាលក៏បានដាក់ចំនៅក្នុងចន្លោះវីដេអូfree របស់យើងក៏បានដែរបន្ទាប់មកយើងបន្ថែម text អតង់ទៀតដាក់មកពីខាងលើមកហើយយើងវាយអក្សរតាមនឹងមកខ្ញុំវាយ Ronaldo បងប្អូនអាចរើស style font អក្សរតាមចិត្តដែលស្រឡាញ់អញ្ចឹងខ្ញុំយក font បែបនេះសម្រាប់ពណ៌គឺបងប្អូនអាចរើសពណ៌ណាដែលស៊ីជាមួយនឹងវីដេអូរបស់បងប្អូនឬក៏មើលមិនឲ្យមើលទៅវាទាក់ទាញយើងអាចរើស effect របស់ text បាននៅក្នុងហ្នឹង CapCut មានច្រើនទាំងស្រាប់ហើយអញ្ចឹងយើងអាចរើសតាមចិត្តបានហើយបើយើងចង់យក style អក្សរលោតចុះលោតឡើងយើងយកកន្លែង animation អញ្ចឹងវាមានច្រើន effect វាមានគិតលុយហើយនឹងអត់គិតលុយប៉ុន្តែវីដេអូមុនខ្ញុំបានផុសCapCut តែយើងអាចប្រើប្រាស់ជាមួយនឹង Pro Picture បានអញ្ចឹងខ្ញុំរើសយកមួយនេះយើងមើលទៅយើងឆ្លាញ់មួយណាមើលទៅតំណងយើងអាចរើស effect ហ្នឹងបានហើយយើងបន្ថែម font អក្សរថែមទៀតមកដាក់ពណ៌ផ្សេងយើងមើលទៅឲ្យវាតំណងមើលអញ្ចឹងឥឡូវខ្ញុំសម្រាប់យកបែបហ្នឹងខ្ញុំគ្រាន់តែចង់បង្ហាញទៅបងប្អូនតែប៉ុណ្ណោះអញ្ចឹងបើបងប្អូនធ្វើអាចធ្វើឲ្យល្អជាងខ្ញុំបានហើយមើលពីរបៀបធ្វើតាមខ្ញុំទៅអញ្ចឹងយើងឃើញថាអក្សររបស់យើងវាលោតនៅលើរូបភាពវីដេអូរបស់យើងអញ្ចឹងយើងអាចទាញអក្សរហ្នឹងមកដាក់មកខោមវីដេអូរបស់យើងរូប Ronaldo ហ្នឹងបានអញ្ចឹងវាជា style មួយដែលភាគច្រើនគេប្រើអញ្ចឹងយើងបន្ថែមគ្រឿងខៅវាបន្តិចគឺ sound effect វីដេអូមួយល្អមើលជក់ចិត្តគឺអាស្រ័យទៅលើ sound effect ដែរអញ្ចឹង sound effect យើងខ្វះអត់បានទេហើយចំពោះ effect បើសិនបងប្អូនចង់បន្ថែម effect ទៅលើវីដេអូហ្នឹងយើងអាចស្វែងរកកន្លែងពាក្យថា effect នេះយើងអាចរើស effect មួយណាដែលបងប្អូនស្រឡាញ់មើលទៅតំណងគឺយើងអាចដាក់បាននៅលើវីដេអូរបស់យើងបានអាហ្នឹងភាគច្រើនខ្ញុំដាក់
នៅកន្លែង transition តភ្ជាប់ពីវីដេអូមួយទៅវីដេអូមួយគឺវាចាញ់ខ្ញុំប្រើចឹងវីដេអូនេះមានតែប៉ុណ្្នឹងសម្រាប់ថាបងប្អូនមើលវីដេអូនេះហើយអាចយកទៅអនុវត្តបានសូមជួយ subscribe channel Suna មួយផង